សាលាដំបងរាជធានីភ្នំពេញសម្រេចលើកពេលប្រកាសសាលក្រមសំណុំរឿងអតីតបុគ្គលិកអាស៊ីសេរីទៅចុងខែសីហាក្រោយបញ្ចប់សវនាការនៅព្រឹកមិញនេះអ្នកការពារសិទ្ធិមនុស្សជំរុញឲ្យតុលាការលើកលែងបទចោទប្រកាន់ប្រឆាំងនឹងអ្នកទាំងពីរក្នុងសេចក្តីសន្និដ្ឋានរបស់ខ្លួនព្រះអាជ្ញាស្នើទៅក្រុមប្រឹក្សាជំនុំជម្រះឲ្យបន្តបទចោទលើអតីតបុគ្គលិកអាស៊ីសេរីទាំងពីររូបទុកជាបានការដដែលដោយអះអាងថាអ្នកទាំងពីរផ្ដល់ព័ត៌មានដល់អន្តរាយដល់ការការពារជាតិឲ្យស្ថាប័នវិទ្យុអាស៊ីសេរីដោយបានបិទទីស្នាក់ការរបស់ខ្លួននៅរាជធានីភ្នំពេញទៅហើយនោះមេធាវីរបស់អតីតបុគ្គលិកអាស៊ីសេរីទាំងពីររូបបានស្នើឲ្យព្រះអាជ្ញាបង្ហាញភស្តុតាងនិងចោទសួរត្រឡប់ទៅវិញថាតើមានអន្តរាយអ្វីខ្លះតែតំណាងអាយកាហាក់មិនមានអ្វីឆ្លើយតបនោះទេសវនាការសួរដល់ចិត្តពេញមួយព្រឹកនេះក៏មានវត្តមានមន្ត្រីស្ថានទូតអាមេរិកមន្ត្រីពីប្រទេសអឺរ៉ុបនិងមន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិព្រមទាំងអ្នកសារព័ត៌មានមកពីស្ថាប័នផ្សេងៗចូលរួមតាមដានឃ្លាំមើលផងដែរបាទលោកជុនបតរាយការណ៍ព័ត៌មាននេះបន្ថែមសាលាដំបងរាជធានីភ្នំពេញបន្តសវនាការជំនុំជម្រះសំណុំរឿងអតីតបុគ្គលិកអាស៊ីសេរីពីររូបនៅថ្ងៃទី9សីហាដោយការគ្រោងទុកក្រុមប្រឹក្សាជំនុំជម្រះបានអនុញ្ញាតឲ្យភាគីតំណាងអាយកានិងមេធាវីធ្វើសេចក្តីសន្និដ្ឋានរៀងៗខ្លួនចំពោះសំណុំរឿងទី1ពាក់ព័ន្ធនឹងបទចោទផ្ដាល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាចដែលនាំឲ្យអន្តរាយការការពារជាតិដើម្បីបិទបញ្ចប់សវនាការសំណុំរឿងនេះបន្ទាប់មកតុលាការបានលើកយកសំណុំរឿងទី2ពាក់ព័ន្ធនឹងបទចោទផលិតវីដេអូអាភាសមកជំនុំជម្រះក៏ប៉ុន្តែសវនាការបទចោទរឿងទី2នេះត្រូវធ្វើឡើងជាអសាធារណៈមានន័យថាមិនមាននរណាអាចចូលស្ដាប់បានឡើយមេធាវីការពីក្តីឲ្យអតីតបុគ្គលិកអាស៊ីសេរីលោកសំចម្រើនថ្លែងថាលោកបានធ្វើសេចក្តីសន្និដ្ឋានស្នើសុំឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទាំងពីរករណីលើកូនក្តីរបស់លោកស្របពេលតំណាងអាយកានៅតែតម្កល់ការចោទប្រកាន់របស់ខ្លួនក្នុងសំណុំរឿងទាំងពីរនេះដដែលលោករំពឹងថាក្រុមប្រឹក្សាជំនុំជម្រះនឹងសម្រេចឲ្យកូនក្តីរបស់លោកបានទទួលយុត្តិធម៌វិញព្រោះពួកគេមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់ឡើយសំណុំរឿងនីមួយៗហ្នឹងនិយាយរួមទៅផ្អែកលើប្រតិភិបច្បាប់មិនគួរនឹងបន្តអន្តរជាតិចោទប្រកាន់លើកូនក្តីយើងតាំងពីដំបូងពីមកហើយណាប្រតិភិបលើផុសតាងនិងឯកសារផ្សេងៗណាតុលាការក្រុងភ្នំពេញនឹងប្រកាសសាលក្រមសំណុំរឿងទាំងពីរនេះជាមួយគ្នានៅព្រឹកថ្ងៃទី30ខែសីហាខាងមុខបន្ទាប់ពីបិទសវនាការជំនុំជម្រះអតីតបុគ្គលិកអាស៊ីសេរីលោកយាងសុធិរិនថ្លែងថាតុលាការគ្មានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកពួកគាត់ឡើយហើយការលើកឡើងរបស់តំណាងអាយកាក្នុងសេចក្តីសន្និដ្ឋានក៏មិនស៊ីសង្វាក់គ្នាទៅនឹងបទចោទប្រកាន់លើពួកលោកដែរលោកជឿជាក់ថាប្រសិនបើក្រុមប្រឹក្សាជំនុំជម្រះឈរលើគោលការណ៍វិជ្ជាជីវៈត្រឹមត្រូវពួកលោកនឹងបានរួចផុតពីការចោទប្រកាន់ដ៏អយុត្តិធម៌នេះខ្ញុំនៅតែយល់ឃើញថាការចោទប្រកាន់មកលើយើងខ្ញុំទាំងពីរហើយភស្តុតាងដែលបង្ហាញគឺអត់មានពាក់ព័ន្ធទៅនឹងអត់តាក់ទងនឹងបញ្ជូនព័ត៌មានអន្តរាយដល់ការពារជាតិហ្នឹងអញ្ចឹងខ្ញុំនៅមានសេចក្តីសង្ឃឹមយ៉ាងមុតមមថាចៅក្រមជំនុំជម្រះនឹងផ្ដល់យុត្តិធម៌ឲ្យយើងខ្ញុំទាំងពីរនាក់ហើយយើងខ្ញុំទាំងពីរនាក់នឹងទទួលបានសេរីភាពពេញលេញនៅថ្ងៃទី30ខែសីហាខាងមុខហ្នឹងបាទតុលាការរបបលោកហ៊ុនសែនបានចោទប្រកាន់លោកជាងសុធិរិននិងលោកអ៊ួនឈិនចំនួន2បទចោទគឺទី1បទផ្ដាល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាចដែលនាំឲ្យអន្តរាយការការពារជាតិនិងទី2បទផលិតវីដេអូអាហាភាសបន្ទាប់ពីបានឃាត់ខ្លួនពួកគាត់កាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017កន្លងទៅតុលាការបានឃុំខ្លួនអ្នកទាំងពីរក្នុងពន្ធនាគារអស់រយៈពេលជាង9ខែទើបអនុញ្ញាតឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយភ្ជាប់នៅលក្ខខណ្ឌដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដោយត្រូវបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសរៀងរាល់ខែនិងហាមធ្វើដំណើរទៅក្រៅប្រទេសជាដើមអ្វីត្បិតអ្នកទាំងពីរបានរួចផុតពីនីតិវិធីស្ថិតក្រោមការត្រួតពិនិត្យតាមអំណាចសាលដីកាសាឡាឧទ្ធរមែនក៏សិទ្ធិសេរីភាពក្នុងការដើរហើររបស់អ្នកទាំងពីរមិនទាន់មានពេញលេញនៅឡើយទេតុលាការក្រុងភ្នំពេញមិនបានប្រគល់លិខិតឆ្លងដែននិងវត្ថុចាប់យកដទៃទៀតឲ្យអ្នកទាំងពីរវិញឡើយដោយរងចាំសម្រេចនៅក្នុងសាលក្រមជំនុំជម្រះក្នុងពេលខាងមុខអ្នកនាំពាក្យសមាគមអាត6លោកសឹងសានករណាដែលបានតាមដានសវនាការនេះថ្លែងថាតុលាការមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីបន្តចោទប្រកាន់លោកអ៊ួនឈិននិងលោកយាងសុធិរិនឡើយដូច្នេះលោកស្នើឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់ទាំងឡាយប្រឆាំងនឹងអ្នកទាំងពីរម្យ៉ាងវិញទៀតលោកថាអាជ្ញាធរក៏ត្រូវផ្ដល់សំណងជំងឺចិត្តដល់អ្នកទាំងពីរដែរ
ពីព្រោះអាជ្ញាធរបានចាប់ខ្លួនពួកគាត់ដាក់ពន្ធនាគារជាង9 ខែដោយគ្មានទោសកំហុសនិងបង្កើតបទចោទប្រកាន់ដោយគ្មានមូលដ្ឋាននាំឲ្យប៉ះពាល់កិត្តិយសសេចក្តីថ្លៃថ្នូរសុភមង្គលនិងជីវភាពគ្រួសាររបស់ពួកគាត់ទាំងពីរ ជាការចោទប្រកាន់មួយដែលអត់ឆ្លុះបញ្ចាំងពីការពិតទាល់តែសោះហើយអ្នកទាំងពីរនេះគឺគ្មានព័ត៌មានណាមួយដែលធ្វើឲ្យអន្តរាយដល់ការពារជាតិទេដូច្នេះគាត់ចោទនេះមិនសមណាចោទមកលើអ្នកទាំងពីរតាំងពីដំណាក់កាលនៃនគរបាលកសាងសំណុំរឿងនឹងម្លេះហើយមកទល់ពេលនេះយើងគិតថាល្មមហើយនៃការទម្លាក់បទចោទប្រកាន់ហ្នឹងព្រោះអ្នកទាំងពីរត្រូវការមានសេរីភាពរួចផុតពីការចោទប្រកាន់ហ្នឹងដើម្បីធ្វើកិច្ចការងារចិញ្ចឹមក្រុមគ្រួសារទៀតណាបាទ អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចាត់ទុកលោកអ៊ុនឈិននិងលោកយៀងសុធិរិនថាជាជនរងគ្រោះនៃការវាយប្រហារដែលឥតស្រាកស្រានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើស្ថាប័នព័ត៌មានដែលហ៊ានផ្សព្វផ្សាយរិះគន់រដ្ឋាភិបាលចំណែកអង្គការសហប្រជាជាតិវិញបានរកឃើញថាអតីតនាយកព័ត៌មានអាស៊ីសេរីទាំងពីររូបត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនដកហូតសិទ្ធិសេរីភាពដោយបំពានតាមរយៈការឃុំខ្លួននិងការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យអង្គការសហប្រជាជាតិស្នើឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលការចោទប្រកាន់នេះនិងផ្ដល់សិទ្ធិឲ្យអតីតនាយកព័ត៌មានអាស៊ីសេរីបានទាមទារសំណងមកវិញខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី បាទលោកនាងជាទីមេត្រីឥឡូវនេះយើងបានភ្ជាប់តាមប្រព័ន្ធ Skype ទៅលោកសុងសែនករណាអ្នកនាំពាក្យសមាគមអាត់ហុកដែលលោកបានតាមដានឃ្លាំមើលនៅក្នុងបន្ទប់សវនាការនៃព្រឹកមិញដោយផ្ទាល់តែម្ដងបាទសូមជម្រាបសួរលោកសុងសែនករណាបាទ បាទជំរាបសួរលោកសាការីយ៉ាបាទ លោកសុងសែនករណាលោកបានចូលរួមស្ដាប់មើលសវនាការនៅព្រឹកមិញនេះដោយខាងមេធាវីនិងតំណាងអាយកាបានបានបកស្រាយជូនទៅប្រធានអង្គជំនុំជម្រះទៅលើចុងចោតនិងដើមចោតតើការដែលលោកឃ្លាំមើលសវនាការពីព្រឹកមិញនេះលោកមើលឃើញដូចម្តេចដែរបាទសូមជម្រាបសូមអញ្ជើញបាទ បាទជាការពិតទៅសវនាការនេះគឺបន្តពីថ្ងៃមុនដែលពីថ្ងៃ26ខែមុនហ្នឹងគឺមានការបើកសវនាការរួចហើយសួរដេញដោលហ្នឹងគឺថ្ងៃនេះគឺនៅតែមានគ្រាន់តែខាងមេធាវីការពារអ្នកទាំងពីររូបធ្វើសេចក្តីសន្និដ្ឋានហើយនិងខាងតំណាងអាយកាលោកធ្វើសេចក្តីសន្និដ្ឋានតែប៉ុណ្ណឹងហើយនៅក្នុងសេចក្តីសន្និដ្ឋាននេះយើងឃើញថាខាងមេធាវីទាំងពីររូបរបស់អ្នកទាំងពីរហ្នឹងគឺបានធ្វើសេចក្តីសន្និដ្ឋានហ្នឹងមានលក្ខណៈមួយមានលើកនៅសំអាងហេតុនិងច្បាប់ពាក់ព័ន្ធទៅនឹងការចោទប្រកាន់ហ្នឹងបានមានលក្ខណៈល្អប្រសើរហើយយើងឃើញថាការលើកឡើងរបស់មេធាវីទាំងពីររូបនេះហាក់ដូចជាមិនបានពិនិត្យមើលទៅក្នុងបទចោទប្រកាន់ហ្នឹងហាក់ដូចជាមិនត្រូវយកមកចោទប្រកាន់មកលើរូបអ្នកទាំងពីរហ្នឹងតទៅសោះនៅក្នុងបទល្មើសដែលធ្វើឲ្យអន្តរាយដល់ការការពារជាតិហ្នឹងពីព្រោះបើយើងពិនិត្យនៃការបកស្រាយនៅក្នុងសវនាការហ្នឹងគឺអ្នកទាំងពីរបើយើងពិនិត្យមើលថាតើព័ត៌មានអ្នកទាំងពីរដែលបានផ្ញើទៅរដ្ឋបរទេសហ្នឹងតើរដ្ឋណាហើយពាក់ព័ន្ធនឹងបទចោទហ្នឹងព័ត៌មានហ្នឹងមានខ្លឹមសារហ្នឹងតើប៉ះពាល់ទៅដល់ការការពារជាតិអីខ្លះផ្ញើព័ត៌មានពាក់ព័ន្ធនឹងអាវុធយុទ្ធភ័ណ្ឌទីតាំងកងទ័ពអីខ្លះដែលធ្វើឲ្យប៉ះពាល់ហ្នឹងគឺវាអត់មានអញ្ចឹងទៅការដែលមេធាវីទាំងពីររូបគឺមានការលើកនៅចំណុចដែលបកស្រាយទៅលើបទចោទនេះទៅចាត់ត្រមដែលទៅអង្គសវនាការហ្នឹងដើម្បីទទួលនៃការបកស្រាយហ្នឹងដើម្បីយកពីការពិចារណាក្នុងការទម្លាក់បទចោទហ្នឹងប៉ុន្តែអ្វីដែលយើងមានការសោកស្ដាយដែរនៅក្រៅពីការស្ដាប់នោះក្នុងហ្នឹងក៏មានតំណាងអាយកាដែរក្រោយពីការស្ដាប់ធ្វើសេចក្តីសន្និដ្ឋានរបស់មេធាវីទាំងពីររូបរួចទៅហើយលោកដូចជាអត់ទាន់បានធ្វើការលើកលែងចោទទេនៅតែបន្តរំកល់ការចោទប្រកាន់នឹងអ្នកទាំងពីរអំពីបទចោទនឹងដដែលណាហើយបន្ទាប់ពីការចោទប្រកាន់របស់អាយកាបន្តចោទហ្នឹងឃើញថាសវនាការហ្នឹងនៅតែត្រូវបានបិទឲ្យប្រកាសនៅថ្ងៃទី30ហើយសវនាការរឿងមួយទៀតដែលជាសវនាការអសាធារណៈនោះគឺខាងខ្ញុំឬក៏សង្គមស៊ីវិលផ្សេងទៀតមិនអាចឲ្យចូលស្ដាប់បានទេបាទយើងបានតាមដានក្នុងសំណុំរឿងតែមួយនឹងឯងបាទអរគុណលោកសុងសែនករណាចំណុចសំខាន់តាមលោកមានប្រសាសន៍គឺថាតំណាងអាយកាហ្នឹងក៏បានបន្តបទចោទ
ពីបទអន្តរាយធ្វើឲ្យអន្តរាយដល់ការពារជាតិហើយនៅក្នុងការធ្វើស្ដីសន្តានហ្នឹងគឺតំណាងអាយកាមិនបានលើកឲ្យបានជាក់លាក់ថាតើផ្ដល់ព័ត៌មានឲ្យបរទេសហ្នឹងរដ្ឋណាបរទេសណាហើយអ្វីដែលជាការសំខាន់មួយទៀតមេធាវីក៏បានចោទសួរទៅតំណាងអាយកាវិញដែរថាតើធ្វើឲ្យអន្តរាយដល់ការពារជាតិនឹងអន្តរាយយ៉ាងណាខ្លះឲ្យបង្ហាញផ្ោះតាំងតើចំពោះចម្លើយរបស់តំណាងអាយកាវិញយ៉ាងណាដែរលោកសុំចេញបាទខ្ញុំដូចជាមិនឃើញមានការឆ្លើយតបអីច្រើនទេលោកខាងតំណាងអាយកាហ្នឹងហាក់ដូចគ្រាន់តែយកថាខ្លួនបានធ្វើការងារទៅតាមនីតិវិធីផ្លូវច្បាប់តាមត្រឹមត្រូវអញ្ចឹងទៅដោយដាក់តាំងពីដំណាក់កាលនគរបាលយុតិធធកសាងសំណុំរឿងមករហូតមកដល់ដំណាក់កាលអាយកាដំណាក់កាលដល់ចក្រមស៊ើបហើយមានការប្តឹងបន្តទៅដល់តុលាការជាន់ខ្ពស់អីជាដើមអញ្ចឹងក៏ប៉ុន្តែអ្វីដែលយើងសង្កេតឃើញហាក់ដូចជាគ្រាន់តែបង្ហាញអំពីការធ្វើនីតិវិធីរបស់ខ្លួនហើយក្នុងនោះក៏បានលើកឡើងមកដែរថាគ្រាន់តែជាការបើកនូវស្ទីឌីយោរបស់លោកអ៊ុនឈិនអត់មានបានសុំច្បាប់អីអញ្ចឹងគឺបង្ហាញពីគំនិតទុច្ចរិតអីអញ្ចឹងជាទង្វើទុច្ចរិតអីអញ្ចឹងវាដូចជាអត់មានមូលដ្ឋានអីក្រៅពីហ្នឹងនៅក្នុងការលើកឡើងហ្នឹងបើយើងនិយាយទៅគឺក្រៅពីការលើកឡើងហ្នឹងមានការឆ្លើយតបពីតំណាងខាងមេធាវីទាំងពីររូបវិញដែរព្រោះវាអត់មានអីសមហេតុសមផលសោះគ្រាន់តែជាការយល់ឃើញហើយយើងយកមនុស្សពីររូបទៅដាក់ឃុំអស់9ខែ7ថ្ងៃរួចទៅហើយហ្នឹងហើយយើងឃើញថាវាជារឿងមួយដែលមានការសោកស្ដាយមែនទែនហើយក្នុងចំណុចនេះដំណាក់កាលដែលយើងពិនិត្យមើលតាំងពីដំណាក់កាលនគរបាលយុតិធធយើងគួរតែមានការធ្វើការឲ្យយកចិត្តទុកដាក់បន្តិចព្រោះខ្លឹមសារនៃច្បាប់នេះវាចោទប្រកាន់ទៅគឺមានលក្ខណៈធ្ងន់ធ្ងរណាស់ហើយកាលណាយើងមិនមានភស្តុតាងគ្រប់គ្រាន់ហើយទៅចោទឲ្យមនុស្សទទួលបទចោទនឹងហើយទៅជាប់ឃុំជាប់អីអញ្ចឹងវាប៉ះពាល់ដល់សិទ្ធិសេរីភាពគេណាអញ្ចឹងហើយបានជាខាងឧត្តមស្នងការសហជីវជាតិបានលើកឡើងថាជាការគុំខ្លួនតាមទំនើងចិត្តណាបាទតំណាងអាយកាមិនមានបង្ហាញភស្តុតាងអ្វីជាក់លាក់ទេគ្រាន់តែនិយាយយ៉ាងខ្លីថាធ្វើតាមច្បាប់អនុវត្តតាមនីតិវិធីច្បាប់នៅពេលហ្នឹងខាងមេធាវីអ្នកទាំងពីរវិញរបស់អតីតបុគ្គលិកអាស៊ីសេរីវិញតើគាត់បានឆ្លើយតបបែបណាហើយគាត់បានបង្ហាញភស្តុតាងអ្វីខ្លះដាក់ទៅប្រធានជំនុំជម្រះនោះបាទដើម្បីដោះបន្ទុកណាបាទជាការពិតគាត់មិនជាមានការបង្ហាញភស្តុតាងយ៉ាងម៉េចគាត់ឆ្លើយតបជាមួយនឹងការដែលលើកឡើងនៅដែលតម្កល់បទចោទឲ្យយកហេតុផលនឹងមកចោទប្រកាន់កូនក្តីរបស់លោកទាំងពីរហ្នឹងគឺអត់សមហេតុសមផលនៃការចោទប្រកាន់គ្រាន់តែមានការគិតថាជាគំនិតទុច្ចរិតហើយមនុស្សមិនបានប្រព្រឹត្តអីផងហើយយកទៅដាក់ទោសទណ្ឌអីចឹងណាអញ្ចឹងបានសុំទៅឲ្យខាងក្រមប្រឹក្សាជំនុំជម្រះចាត់ក្រុមជំនុំជម្រះហ្នឹងឲ្យលោកពិចារណាដើម្បីធ្វើការទម្លាក់បទចោទប្រកាន់ហើយក្រោយពីការស្នើសុំដោយមេធាវីទាំងពីររូបហ្នឹងលោកចក្រមបានបិទការសវនាការហ្នឹងទៅហើយក៏ប្រកាសថាថ្ងៃ30ប្រកាសនោះថាបានចប់ត្រឹមលោកចាត់ប្រធានក្រុមប្រឹក្សាប្រកាសប៉ុណ្ណឹងបាទចំពោះការសន្និដ្ឋានរបស់លោកដែលជាអ្នកឃ្លាំមើលវិញដោយខាង UN ខាងអង្គការសហប្រជាជាតិបានលើកឡើងហើយការចាប់ប្រកាន់គឺធ្វើឡើងតាមទំនឹងចិត្តហើយការបកស្រាយរបស់តំណាងអាយកាថាធ្វើស្របតាមនីតិវិធីច្បាប់ចំពោះលោកជាអ្នកមើលឃ្លាំមើលខាងក្រៅវិញតើការរបកស្រាយរបស់តំណាងអាយកានឹងវាសមរម្យទេហើយតាមនីតិវិធីច្បាប់ណាខ្លះទៅចំពោះលោកវិញយល់ថាយ៉ាងម៉េចទៅវិញបាទសូមចេញខ្ញុំថាចំពោះតួនាទីយើងដែលជាអ្នកកម្មតួនាទីខាងផ្នែកហ្នឹងគួរតែមានការធ្វើកិច្ចការងារដោយយកចិត្តទុកដាក់ឲ្យខ្លាំងជាងនឹងទៀតពីព្រោះសេរីភាពរបស់មនុស្សយើងគឺអ្នកណាក៏គេចង់មានសេរីភាពដែរហើយកាលណាយើងមានការចោទប្រកាន់មនុស្សហើយយកសេរីភាពគេទៅឃុំឃាំងទៅអីអញ្ចឹងវាប៉ះពាល់នៅសេរីភាពគេណាអញ្ចឹងយើងចង់ស្នើថារាល់នៃសំណុំរឿងទាំងអស់គួរតែមានការពិចារណាឲ្យបានច្បាស់លាស់អំពីអង្គហេតុអង្គច្បាប់ហ្នឹងហើយកុំឲ្យចេះតែមានគ្រាន់តែជាការសង្ស័យដោយមិនច្បាស់លាស់អីហើយយើងបានធ្វើការសម្រេចចិត្តឲ្យអ្នកដែលគាត់ប្រងការចោទប្រកាន់ហ្នឹងបែរជាមានការជាប់ទោសទណ្ឌអីចឹងហើយរហូតមកដល់ពេលសវនាការបើយើងពិនិត្យមើលក្នុងការដេញដោលហ្នឹងផុសតាងដែលពាក់ព័ន្ធទៅនឹងបទចោទដល់ធ្ងន់ធ្ងរហ្នឹងយើងឃើញថាវាអត់អាចជាបទចោទមួយដែលត្រឹមត្រូវនោះទេដែលមិនអាចចោទប្រកាន់ទៅលើនៅអំពើអ្នកទាំងពីរនឹងបានទេអញ្ចឹងបើសិនជាការចោទប្រកាន់តែអត់ត្រឹមត្រូវអញ្ចឹងយើងក៏
សូមក្នុងនាមខ្ញុំជាអ្នកខ្លោមើលខ្ញុំសង្ឃឹមថាលោកចក្រមដែលលោកកំពុងតែនៅក្នុងដែលអាសវនាការទាំង3រូបលោកពិនិត្យមើលឃើញច្បាស់ហើយអំពីទាំងការចោទប្រកាន់ទាំងការលើកឡើងរបស់មេធាវីដែលមានតលហិកដ៏ត្រឹមត្រូវក្នុងអង្គហេតុអង្គច្បាប់អីទាំងអស់នេះយើងសង្ឃឹមថាលោកចក្រមនឹងមានការវិនិច្ឆ័យដ៏ត្រឹមត្រូវមួយហើយមានការទម្លាក់បទចោទប្រកាន់ទៅលើអ្នកទាំងពីរណាបាទជាចុងក្រោយលោករំពឹងថាចៅក្រមឬក៏ការប្រកាសសារក្រមនៅពេលខាងមុខនឹងនឹងផ្ដល់យុត្តិធម៌យ៉ាងណាខ្លះចំពោះអ្នកទាំងពីរបាទសូមជឿបាទដល់សម្រាប់ពេលបច្ចុប្បន្នយើងឃើញហើយនៅក្នុងសង្គមកម្ពុជាយើងទាំងសហគមន៍អន្តរជាតិគេកំពុងតែសម្លឹងមើលមកកម្ពុជាហើយតម្លៃនៃប្រព័ន្ធយុតិធធម៌ក្នុងប្រទេសកម្ពុជានឹងបានរងការរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនអញ្ចឹងហើយក្នុងរឿងនេះទៅទៀតបើសិនជារឿងចោទប្រកាន់មួយដែលអត់ត្រឹមត្រូវហើយយើងនៅតែបន្តដាក់ទោសទណ្ឌទៅលើអ្នកទាំងពីរទៀតវាមានភាពចឹងនិយាយថាអាក្រក់មើលមែនទែនហើយប្រព័ន្ធយុតិធធម៌ក្នុងប្រទេសយើងហ្នឹងកាន់តែបាត់បង់ជំនឿរឹតតែធ្ងន់ធ្ងរទៅអញ្ចឹងដើម្បីយើងចង់មានភាពស្ដារមុខមាត់និងកែតម្រង់ដើម្បីឲ្យមានការមើលឃើញអំពីប្រព័ន្ធយុតិធធម៌ចាប់ផ្ដើមមានការកែតម្រង់នោះខ្ញុំគិតថាគួរតែលោកចក្រមក្នុងអង្គជំនុំជម្រះហ្នឹងធ្វើការមេត្តាសម្រេចធ្វើម៉េចទម្លាក់នៅបទចោទប្រកាន់ទៅលើអ្នកទាំងពីរហើយធ្វើការប៉ះពើសងនៅជំនឿចិត្តរបស់អ្នកទាំងពីរដែលទទួលរងទុក្ខទោសនៅក្នុងពន្ធនាគាររយៈពេល9 ខែ 7 ថ្ងៃហ្នឹងហើយគួរតែបានឲ្យពួកគាត់ទទួលបាននៅការសងនៅជំនឿចិត្តប៉ះពាល់នៅផ្លូវចិត្តឬក៏ក្តីសុខក្រុមគ្រួសាររបស់គាត់នាពេលកន្លងមកដែលចំណាយពេលចំណាយវេលាជាច្រើនហ្នឹងណាបាទសូមអរគុណច្រើនលោកសំសានករណាបាទសូមជម្រាបលាបាទសូមជម្រាបលា